ទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រខេអេចអភិសរនោះទៀតហើយបាទសំឡេងនៅអត្តបទដកស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1ព្រោះតែជីវភាពខំប្រឹងមិនហ៊ានសម្រាកបរិយាកាសអ្នកដឹកជញ្ជូនអាហារហ្វូតផេនដាបានឆ្លាប់បាត់បង់ជីវិតចោលភារកិច្ចទើបតែរៀបការមិនបានមួយឆ្នាំផងបាទប្រិយមិត្តនេះគឺតើតើនឹងដំណឹងដល់គូឲ្យសោកស្ដាយនិងចូលរួមរំលែកទុកបាទមែនតើដែលបរិយាកាសម
ដែលបានចូលរួមក្នុងកម្មវិធីបាទ ឥឡូវនេះឃើញថាអាចដល់ទាំងពីរនាក់បាវ៉ាន់ដាហើយនិងអ្នកនាងអោសកុនកញ្ញាបានថតជាមួយគ្នាបាទឃើញថាដោយប្អូនប្រុសបងស្រីអញ្ចឹងបាទប៉ាត់ជាល្អបើអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដោយតទៅព្រោះតែជីវភាពខំប្រឹងមិនហ៊ានសម្រាកបរមម្នាក់ជាអ្នកដឹកជញ្ជូនអាហារហ្វូតផេនដាបានស្លាប់បាត់បង់ជីវិតចាកចោលភរិយាទើបរៀបការមិនទាន់បានមួយឆ្នាំផងរីករាយនឹងពេញបរមម្នាក់ជាអ្នកដឹកជញ្ជូ
ជាជីវភាពគ្រួសារបន្ថែមសម្រាប់ដែលហេតុការណ៍ខាងលើនេះបានកើតឡើងនៅវេលាម៉ោង11:30ថ្ងៃត្រង់ថ្ងៃទី2ខែធ្នូឆ្នាំ2022ត្រង់ចំណុចផ្លូវ 25 ទៅចៅអូនហើយរុកថតចុងក្រោយដែលថតជាមួយគ្នាតស៊ូជាមួយគ្នាទំរំបានចូលរោងការមកដល់ពេលនេះគឺមិនងាយនោះទេបងថាមិនទៅណាចៅអូនទេបងថានឹងនៅចិត្តអូនមើលថែអូនចាំគូទឹកភ្នែកអូនឥឡូវអូនយំឡើងខុសហើយហេតុអ្វីបងមិនងើបមកបងថាចាំយើងទៅព្រមគ្នានោះអីហេតុអីទៅចៅអូនរៀបការមិនតាន់បានមួយឆ្នាំទេយើងមិនតាន់មានកូនជាមួយគ្នានោះទេហេតុអីបងទុកអូនចៅអញ្ចឹង ចេតនាណាយើងជួបគ្នាទៀតណាបងហើយកុំឲ្យបងអាយុខ្លីដូចជំនិតទៀតសំណាងលឹមបាទប្រិមិត្តនេះគឺតាក់ទងនឹងប្អូនប្រុសសំណាងគេថាបានទទួលមរណភាពដោយសារតែខិតខំប្រឹងប្រែងរបស់វណ្ណណាបាទទុកលិចទុកកើតហើយមិនដឹងថាអត់ញ៉ាំអីឬក៏មិនអីនោះទេបាទខ្យល់ចាប់បាទស្លាប់បាត់បង់ជីវិតគួរឲ្យអាសូរហើយភរិយាបានបង្ហោះសារទាំងទឹកភ្នែកបាទទៅតែរៀបការមិនទាន់បានមួយឆ្នាំផងបាទអញ្ចឹងបានថាជីវិតមិនទៀងនោះទេ ចូលធ្វើសេចក្តីល្អឲ្យបានគ្រប់គ្រប់គ្នាហើយខ្ញុំបាទមានតែចូលរួមរំលែកទុកដល់ក្រុមគ្រួសារសពសូមឲ្យវានិខាន់បងប្រុសទៅកាន់សុគតិភពកំបីខ្ញុំខ្លីហើយអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតឃើញហើយហូរទឹកភ្នែកតារារៀមច្បងសកុនកញ្ញាចូលសាទរពីក្រោយលោកវណ្ដាភ្នំពេញរូបភាពជាច្រើនចម្លាក់ដែលហ្វេនហ្វេនផ្ដិតបាននៅជញ្ជាំង ទាំងរូបភាពដ៏កម្រទាំងនឹងកំពុងតារាចម្រៀងអ្នកនាងអុកគុនកញ្ញារវាងលោកវណ្ដាដែលនៅក្រៅឆាកបន្តពីបានបញ្ចប់ការសម្ដែងដោយបានជោគជ័យនៅក្នុងកម្មវិធីបិទកីឡាជាតិលើកទី3យ៉ាងណាមិញសកម្មភាពរបស់កម្ពុជាតារាចម្រៀងទាំងពីរបានតាក់ទាញចំណាប់មហាជនជាពិសេសអ្នកនិយមលេងអ៊ីនធឺណិតទៅនឹងភាពគោរពស្រឡាញ់គ្នាទៅវិញទៅមកដូចរៀមច្បងមានមោទនភាពនិងសិស្សប្អូនមើលហើយពិតជារំភើបកាយលែង អ្វីដែលចាប់អារម្មណ៍នោះរូបភាពមួយសន្លឹកដែលឆ្លាក់បេះដូងមហាជននោះគឺទឹកមុខរបស់អ្នកនាងអោសកុនកញ្ញាទៅនឹងការឈរមើលលោកវណ្ដាឡើងសម្ដែងដោយទឹកមុខសប្បាយមានស្នាមញញឹមមានក្តីសុខពោពេញទៅដោយមោទនភាពព្រៀបបានដូចជាបងស្រីមើលទៅកាន់ប្អូនប្រុសទទួលបានការចាប់អារម្មណ៍ខ្លាំងតែម្ដងនៅរូបភាពមួយសន្លឹកនេះបាទប្រិមត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើតារាចម្រៀងពីរដងគឺតារារ៉េបលោកវណ្ដាហើយនិងអ្នកនាង
สมัติเพียบเรียงเรียงครูนั่นนะบ่าวัยดาจับร้องเกินทานเนียงเอาคนกัญญาบานโชว์สำลังเบอร์บ่าลูกวันดาได้กระทำปอนเปล่าบ่าปัจจัยปุกไก่เอาคนไปมัดจำราบกาตามดานหรืออัตบัดบ่าใครตั้งปีนี้ดับเจตีเมตรีบ่าส่งสวากุมหมกการชนะโปรเคเอกอภิสัญญูจะไทยบ่าสมเล็กในอัตบัดดอกสรังบ่าใครใครจำนวนปีหมกจำเป็นโจรดาไปมัดนะสุดท้ายได้อัตบัดตีมุ้ยให้เอาไว้บานเจียโยกปอนใส่ขย่มเตจจางจังบองปอนหล่อนะไอ้สะอาดนะสุภาพนะไม่บานจะชุบเรื่องแบบนี้แบบเป็นแบบบานตัวสนาขนมรุกทอดหายเกินทายอยู่แบบไตไวขมิ้นจะสะอาดเหมือนเนี้ย
Ban the tool and it come to high, but then wake me, you know. But the dear young Madame Dan Murta, Tang will had a day. At what did be, Tha a car, looks rated at na, grown chut cone grumum. Suro cone come long, strap down and lynch like by me tan. Well, but ye thrust at my ten, my primate ban to the knack, no look taught high. Looks rated at na, took guy hang with big, diamond jets up rust tall. Thank that joy dog bump of chip or rat, that job gallum back. But the nickel time been catch up around clang, the little looks rated at na, grown chut cone grumum, ba, tau cone come long on a gay. Look, say Moncolo Ruko Yana. But young play much young Matam Dan Lum at no at the bottom finish the tartar. Had eight bunch of yoke bombs like young tie and chung bomb on Lorna, Ains at Nas of Pipna, make got your room by knee. Looks like Tajan Lukrum Puin, Bantway Alneri, the Sras at the net. But Bunky wet and wake main that way outside Nick Trump Cruiser. Jibisas for my room tank of Pokma die. Be back to do your clangna. That drug lit night, be pet a year, then go straight to this or langued by knee. But don't be the two of them then time at pet one clitch night, getting the whole time. Let him net bandum licks us out dice or not, then looking at my Facebook, smoothar, say that loon. Took band to say it rub by them tar. At eight bandy, your phone, yum, tie and chung. Tí ơi, grab một wing, cắt chết nà ná. Không ao giờ dục lấy đồ chết ní. Bông bông lọ ơi, ánh sạch nè, sập hiệp nè. Mấy bàn chuột rướng bạch đi wing. Thác đà lên chung khỉ ấy, cà tì ca. Chất tật tố sở nhà bạch tà hái. Mấy tờ ảnh chân, ánh sạch nè. Mùa chân nằm xóa bạch bóng mà nụ sạch lánh đọt từ bì nè. Tà ơi, chàng tá về tờ mớ thai tà hay. Rất bị bàn khơi cao bằng hòa xa bạch đi hai. Thôi ơi, nạc lên bằng đàn chân cung chế chán. Nên ca ảnh đất ở sâu có đồ chế bằng hòa xa. Chú rung đồng lệch tốt đọc rộng tùa xa. Nên đi rung cổ khăn lơ phong đài. Bà bây mật này kì tệ tường nâng ca tì ca. Bà bồn xây. Nơi vây khu mênh đòi xa tài. Chúng ngư cổng bưu viên bàn chọn dục ở dục chí vật. Bà cô ơi, sao xa đài mình tên. Hãy chung bát mình tay chú rung đồng lệch tốt đọc rộng tùa xa xóp. Giống អគុណប្រិមត្តសូមបញ្ជាក់នៅអត្តបទនេះឲ្យយើងមកតាមដាននៅអត្តបទមួយទៀតថាអីចេះខុសលោកស្រីទីដានាក្រុមឈុតកូនក្រុមមុំសួររកកូនកំឡោះស្រាប់តែដែលទៀងឆ្លើយបែបនេះថាគួររំលឹកថាកាលពីអំឡុងខែកក្កដាឆ្នាំ2007កន្លងទៅនេះអ្នកស្រីទីដានានិងលោកសេងមង្គលបានសាងភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងសម្រាប់អ្នកគាំទ្រក្រោយបង្ហាញវត្តមានរួមគ្នាលេបខាយពាក្យសម្ដីបែបស្នេហា ហើយចុងក្រោយប្រកាសជាBA បែបនេះទៅវិញគួរដឹងទៀតថាអ្នកទាំងពីរបានបដិសេធនៅទំនាក់ទំនងស្នេហាជាមួយគ្នាក៏ពិតមែនតែសកម្មភាពរបស់ពួកគេនៅតែត្រូវបានអ្នកគ្រប់គ្រងដាក់ការសង្ស័យថាពួកគេមានស្នេហាជាមួយគ្នាព្រោះមើលទៅការនិយាយស្ដីបែបលេបដូចជាគូសង្សារមិនដូចជាមេនិងកូនចៅនោះឡើយបើសិនជារឿងនេះពិតក៏មិនមែនជារឿងអាក្រក់អ្វីនោះទេព្រោះរាល់ពេលពួកគេបានបង្ហាញវត្តមានជាមួយគ្នា តែត្រូវបានអ្នកគ្រប់គ្រងលន់មតសាថាសំគ្នាខាងណាហើយអ្វីកាន់តែភ្ញាក់ផ្អើលនោះស្រាប់តែលោកស្រីទីដានាក្រុងឈុតកូនក្រមុំបង្ហាញតម្រុយចាត់ចូលរោងការទៅហើយបង្ហោះជាប់ជាមួយនឹងរូបថតក្រុមឈុតកូនក្រមុំនៅរុស្ស៊ីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2007នេះអ្នកស្រីទីដានាបានលើកឡើងជាសំណួរទៅកាន់អ្នកគ្រប់គ្រងរបស់ខ្លួនថាបងអូនណាខ្លះចង់ញ៉ាំការចែកដានា តាមយ៉ាងនេះអ្នកគ្រប់គ្រងបានចូលទៅបញ្ចេញយោបល់យ៉ាងប្រឹងប្រែងក្នុងចំណោមមតិជាច្រើននោះបានលើកឡើងថាដឹងការជាមួយអ្នកណាទេចែជាការឆ្លើយតបអ្នកស្រីទីដានាបានបញ្ជាក់ទាំងអស់សំណើថាកូនកំឡោះមិនដឹងនៅទីណានោះទេគូបញ្ជាក់ផងដែរថានៅក្នុងការឡាយលក់គ្រឿងអលង្ការរបស់ខ្លួនកាលពីពេលថ្មីៗកន្លងទៅនេះអ្នកស្រីទីដានាបានលើកឡើងចិញ្ចៀនពេជ្រមួយវងមកបង្ហាញស្រាប់តែលោកសេងមង្គលចូលខមមិនភ្លេចថា ចិញ្ចៀននឹងតិចត្រូវនឹងដៃខ្ញុំទៅការនិយាយបែបនេះរួមនឹងសកម្មភាពជាច្រើនរបស់ពួកគេបានធ្វើឲ្យអ្នកគ្រប់គ្រងជំរុញឲ្យអ្នកទាំងពីររៀបការជាមួយគ្នារួមចាំមើលថាតើកូនកំឡោះរបស់អ្នកស្រីទីដានាជាលោកសេងមង្គលឬក៏អ្នកផ្សេងនោះបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើលោកស្រីទីដានាអ្វីថ្មីនេះបានស្លៀកឈុតសម្លៀកបំពាក់កូនក្រមុំបាទទំនងដូចជាចិត្តរៀបការឬក៏យ៉ាងណា បាទបើសិនជារៀបការយើងសូមអបអរសាទរអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទខ្លីអំពីនេះ